ឡូជំរាបសួរបង អាឡូយសួរ បាទបងបាទបងស្គាល់ម្ចាស់លេខទូរស័ព្ទនឹងអត់ឈ្មោះសំនៀងហ៎បង ហ្នឹងនេះបង គាត់ឥឡូវគាត់ជួបគ្រោះថ្នាក់ចរាចរណ៍ស្លាប់ហើយបងតាមរយផ្លូវជាតិលេខ4ណានៅមុខនៅមុខវត្តភ្នំពេជ្រហ៎បង អូបងបងខ្ញុំចេញទៅឯងបងយើងចាំតិចអត់ស្គាល់លេខ ប្រិមិត្តទស្សនិកជនបាទគឺស្លាប់ភ្លាមភ្លាមតែម្ដងប្រិមិត្តឃើញមួកទេបាទជួបជាមួយនឹងកញ្ចក់រថយន្តតែម្ដងមិនដឹងថាកុងទ័រម៉ូតូហ្នឹងកុងទ័រល្បឿនកម្រិតណាទេបាទជាប់ទាំងសក់ជាប់ទាំងមួកបណ្ដាលឲ្យស្លាប់ភ្លាមភ្លាម ដបងបាទដបងខ្ញុំមិនថាគាត់ធ្វើលេខលេខសើវិឡារួចដល់នឹងគិចអត់អត់លេងសើទៅបុកក្រោយ ខឹងបណ្ដោយ បាទខ្ញុំមកលេងសើតើថាចាំមកឆោតឡានលេងអញ្ចឹង បាទឃើញចឹងបែឃើញចឹងមានរន្ធត់ទេបង បាទធត់ខ្ញុំបាទដាក់កង់ឲ្យចុះលេងញ័រជើង ញ័រជើងមក បាទ ឡានឡានឡានបើកលឿនទេ ឡានមកកំនិយាយរួមឡានមកតិចហ្នឹងម៉ូតូវាលឿនខ្លួនឯងទៅបុកទៅហើយឡាននោះវាឈប់ចាប់ប្រាំងមកឈប់នៅហ្នឹងហ្មងវាអូសមកបន្តិចហ្នឹង បុកលន់ស្នូដូចមិនទេពេលអង្គុយឃើញយើងស្ដែងមក វាលឺសូរដូចគេបាញ់កំភ្លើងយើងវាអត់សូវលឺខ្លាំងណាវាអានោះវាចូលក្រោមឡានមកបាត់ហើយហ្នឹងហើយបានវាអូសមកប៉ើងម្ដងហ្នឹងហ្នឹង អត់មានទេបងបងសាច់នេះគាត់មែនបងបងមើលមើលបងមើលបងមើលឈ្មោះច័ន្ទសំនៀងបងច័ន្ទសំនៀងឲ្យប្រកបបងបងលួអារម្មណ៍បងគាត់ផុតហើយបងគាត់ផុតហើយ អង្គលីមែន អូតិចមុខហើយមីបាទស្គាល់ហើយបងស្គាល់ហើយបងស្គាល់ហើយបងស្គាល់អត់ ពុកម៉ាខ្ញុំបងពុកម៉ាខ្ញុំ បាទគ្រប់នឹងជម្រាបសួរប្រិមត្តទស្សនិកជនលោកលោកស្រីនិងកញ្ញាដែលនិយមរាល់ការផ្សាយអង្គភាពសារព័ត៌មានរបស់ខ្ញុំគណៈវេលាស្មានេះគឺមានគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូជាមួយនឹងរថយន្តបណ្ដាលឲ្យស្លាប់ម្នាក់របួសធ្ងន់ម្នាក់ត្រូវការរថយន្តបាទសង្គ្រោះបន្ទាន់ជាបន្ទាន់ដើម្បីមកយកបាទអ្នករបួសធ្ងន់ធ្ងរនេះគឺទៅសង្គ្រោះដើម្បីវិជាការបាទបាត់បង់ជីវិតណាមួយដោយសារស្ថានភាពរបស់គាត់នោះគឺធ្ងន់ធ្ងរមែនទែនតាមអ្វីដែលឃើញនៃការចាក់ស្ដែងដែលប្រជាពលរដ្ឋនៅក្បែរទីតាំងកន្លែងកើតហេតុឃើញបាទគាត់បានឲ្យដឹងថាគឺខាងម៉ូតូនឹងគឺជិះលឿនមែនទែនអានេះជាអ្វីដែលគាត់លើកឡើងតែគ្រាន់តែជាព័ត៌មានបឋមតែប៉ុណ្ណោះហើយចំពោះរឿងរ៉ាវបាទខុសនឹងត្រូវទុកឲ្យកម្លាំងជំនាញសមត្ថកិច្ចធ្វើការស្រាវជ្រាវនិងវាស់វែងឲ្យតាមនីតិវិធីអង្គជំនាញសមត្ថកិច្ចប្រិមត្តជនបន្ទាប់បាទពីការហេតុគឺបានស្លាប់បាត់បង់ជីវិតម្នាក់ទៅហើយប្រិមត្តជនចូលរួមបាទរំលែកទុកទៅដល់ក្រុមគ្រួសារសាច់ញាតិដែលបានស្លាប់បាត់បង់ជីវិតនៅក្នុងករណីគ្រោះថ្នាក់ចរាចរណ៍នេះផង អាចអាចទទួលបានអត់ទេលោកគ្រូ ដោយសារបុរសម្នាក់នេះគាត់អត់ទាន់ស្លាប់បាត់បង់អាយុជីវិតទេដល់ឡែកស្លាប់តែបុរសម្នាក់នោះទេ អូទៅបាត់ហើយ អូឥឡូវមកហើយជាមួយលោកគ្រូពេទ្យក៏សល់ នឹង ចៃ នៅសោះ មិញនេះនៅទេបងនៅនៅដកដង្ហើមមកឡើយ ទៅតែពីរមកគ្រូណាអូគ្រូស្ថានភាពរបស់គាត់ធ្ងន់ធ្ងរកន្លែងណាលោកគ្រូ ជួយដល់តំណែងតំណងប្រិមត្តបាទលោកគ្រូលោកគ្រូលោកគ្រូដល់ចៃដល់ទៀតសុំក៏សុំម្ដងទៀតសិនចូលលោកគ្រូតែចាំតិចទូរស័ព្ទលោកគ្រូក៏ដោះលេខកូដសិន បើពិលមើលភ្នែក អូបងប្អូនឥឡូវលោកគ្រូពេទ្យគាត់សុំខ្សោយវិច័យម្ដងទៀតគាត់សុំម្ដងទៀតដើម្បីឲ្យច្បាស់ជាក់លាក់ កែវភ្នែកអូលោកគ្រូពេទ្យកវីក្បាលចប់ហើយ មិនទេលោកគ្រូមិនទេលោកគ្រូស្លាប់ទាំងពីរ លោកគ្រូស្ថានភាពរបស់គាត់ឲ្យគ្រូថ្នាក់គ្រូធ្ងន់បែបណា ចាប់ដល់គាត់ស្លាប់ហើយ បាទទាំងពីរអ្នកបាត់ទៅហើយ បាទប្រជាជនចូលរួមរំលែកទុកមែនស្លាប់ទាំងពីរតែម្ដងដោយសារការបើកបររបស់គាត់ប្រជាជនគឺបើកបរក្នុងការវ៉ាជែងស្ថានភាពបាទគ្រោះថ្នាក់ខ្លាំងខ្លាមែនទែន មិននេះនៅសល់ម្នាក់ឥឡូវនេះឃើញថា ប្រិមត្តជនហើយបាទទាំងពីរតែម្ដង ចឹងចូលរួមរំលែក ញ៉ាពូសមត្ថកិច្ចទូរស័ព្ទទូរស័ព្ទទុកចាប់នេះទូរស័ព្ទទូរស័ព្ទទុកពូនេះទូរស័ព្ទតាក់ទងសាច់ញាតិ ថា បន្ទាប់ពីបាទលោកគ្រូពេទ្យគាត់បានត្រួតពិនិត្យការបាត់បង់អាយុជីវិតដល់ទៅ2នាក់នៅនឹងកន្លែងតែម្ដងបាទដោយការគ្រោះថ្នាក់ចរាចរណ៍នេះគឺស្លាប់ភ្លាមភ្លាមម្នាក់បាទបន្ទាប់ពីធ្វើការបាទដកចកាមន់ម្នាក់ទៀតបន្ទាប់ពីលោកគ្រូពេទ្យបានមកដល់គឺបានស្លាប់ម្នាក់ទៀតប្រិយជនឥឡូវនេះបាទក្រុមគ្រួសារសាច់ញាតិគាត់បានដឹងពីដំណឹងនេះហើយប្រិយជននិងមិត្តភ័ក្តិបងប្អូនរបស់គាត់បានមកដល់នៅទីតាំងនៃកន្លែងកើតហេតុបាទគាត់ទទួលយកបានទេដោយសារបាទការបាត់បង់បាទភ្លាមភ្លាមតែម្ដងហើយចំពោះករណីគ្រោះថ្នាក់ចរាចរណ៍នេះយើងបាទមិនទាន់ដឹងថាខាងណាខុសខាងណាត្រូវទេតាមប្រភពព័ត៌មានដែលប្រជាពលរដ្ឋបានឃើញនេះគឺម៉ូតូគាត់ជិះបាទចូលកន្លងរថយន្តហើយបុករថយន្តអត់កិច្ចរថយន្តតែម្ដងពេញទំហឹងបណ្ដាលឲ្យជាប់បាត់មួកបាទមួកសុវត្ថិភាពអីមួកមួកពាក់ក្បាលเลยជនដូចក្នុងរឿងអញ្ចឹងបាទប្រិយជនជាប់តែម្ដងម៉ាឆ្កឹបតែម្ដងហើយចំពោះអ្នកបើកបរគឺមុខលែងឃើញលែងស្គាល់លែងយល់ហើយមើលមុខលែងស្គាល់លែងឃើញលែងយល់ហើយបាទសំបីតែបងប្អូនដែលមកអង្គុយនៅលេងកន្លែងទីតាំងកន្លែងកើតហេតុនេះឃើញហើយក៏អត់ស្គាល់បងប្អូនដែរទើបតែដឹងនៅពេលដែលបាទក្រុមគ្រួសារអ្នកផ្ទះទេមកប្រាប់គាត់វិញគាត់ក៏មានការស្លុតចិត្តយំតែម្ដងដោយសារគាត់មើលអត់ឃើញបងប្អូនរបស់ខ្លួនឯងអត់ស្គាល់បងប្អូនខ្លួនឯងប្រិយជនបន្ទាប់ពីឃើញដឹងហើយបាទញាត់ដៃញាត់ជើងតែម្ដងដោយសារគាត់អង្គុយនៅកន្លែងទីតាំងកើតហេតុយូរហើយរយៈពេល1ម៉ោងជាងហើយតែដឹងថាបងខ្លួនឯងទេតើតែគ្រួសារមិត្តភក្តិរបស់គាត់ទេមកបានដឹងថាបងរបស់គាត់បាទគាត់ស្លុតចិត្តមែនទែនប្រិយជន ហើយក៏ចូលរួមរំលែកទុក្ខទៅដល់ក្រុមគ្រួសារសាច់ញាតិសពទាំងពីរនាក់ផងដែរបាទយើងមិនអាចបាទទទួលយកបានទេដោយសារការបាត់បង់នេះភ្លាមភ្លាមមែនទែនអរគុណណាស់ប្រិយមិត្តជនបើកបរសូមបាទគុំទទួលទានគ្រឿងស្រវឹងបើកបរសូមគោរពបាត់ចរាចរណ៍ទាំងអស់គ្នាកុំវាចែក្នុងស្ថានភាពបែបគ្រោះថ្នាក់។